ួស្តីតែជនទាំងអស់គ្នាចឹងឯនេះណែនាំពីប្រភេទទូស្ពងសេរីថ្មីគឺតម្លៃវាធូរថ្លៃមែនទែនធូរថ្លៃហ្នឹងគាត់គេវាមានប្រភេទមួយនេះគឺជាប្រភេទទៅបញ្ចោតម្លៃធូរថ្លៃសមរម្យបាទហើយក្នុងមួយសេតរបស់វានេះគឺមានទូស្ពងមួយមានឆ្នាំងស្ពងមានទយោកាបូបសម្រាប់ច្រកទូស្ពងបំពង់ភួយផ្សែងឆ្នាំនេះឆ្នាំនេះគឺលក្ខណៈឆ្នាំបែបប្រភេទចិនខ្សែតែម្ដងមានទាំងឆ្នាំក្អូបប្រព័ន្ធឆ្នាំមានបញ្ចប់នៅខាងក្នុងនឹងហើយសម្រាប់នេះគឺតេឡេសម្រាប់បញ្ជាគឺមានថែមជាមួយនឹងកម្រាលព្រំមួយទៀតអូខេឥឡូវយើងមកមើលទូស្ពងទាំងអស់គ្នាសាច់ទូស្ពងបាទគឺមាន2ជាន់គឺស្រួលមែនទែនគឺ2ជាន់បែបនេះខាងក្រៅនិងខាងក្នុងគឺសាច់កស៊ូតែម្ដងរូតក៏ស្រួលរូតដែរនេះសាច់ខាងក្នុងគឺបែបនេះអញ្ចឹងពេលអង្គុយស្ពងអ្នកទាំងអស់គ្នាអាចលូកដែរជាមួយខាងក្រៅបានយើងកាន់ទូសាបចុចនេះជួយនោះអញ្ចឹងណាអញ្ចឹងអត់ប្រមាទទេហើយសម្រាប់ប្រភេទនេះគឺយើងចង់ក្របក្បាលក៏បានដែរបើថាយើងស្ពងហើយយើងក្របពីលើទៅស្ពងបានទាំងសក់មួយទៀតហើយបើសិនជាអ្នកទាំងអស់គ្នាចង់ស្ពងទាំងមុខទៀតឬក៏ចង់ជាមួយចុះក្នុងទូក៏អាចជាមួយបានយើងជាមួយចុះក្នុងទូតែម្ដងហើយសម្រាប់តម្លៃអ្នកទាំងអស់គ្នាអាច inbox បានមានផ្ដល់តម្លៃពិសេសជូនបាទសូមអរគុណ